ក្រោយភ្លៀងមេឃក៏ស្រឡះលោកហុងភេរិនអច្ឆរិយៈកម្ពុជាបានឆាតទៅសុំទោសលោក K01 ហើយចំណែកឯ K01 ក៏បានសុំទោសលោកហុងភេរិនវិញដែរកាលពីម្សិលមិញលោក K01 ចាងវាងសារព័ត៌មានសតវត្ស20បានមានការលើកឡើងនៅលើទំព័រ Facebook របស់ខ្លួនដោយមានខ្លឹមសាររៀបរាប់ថា K01 ពិតជាអស់សង្ឃឹមណាស់ហេតុអ្វីដោយសារគេធំជាង K01 មែនទេកុំមានអំនួតខ្លួនឯងពេកជាពិសេសអ្នកដែលបិទសិទ្ធគេមហាសានឈឺខំស្ពាយជំនួយសប្បុរសជនពីស្រុកខ្មែរទៅដល់ថៃពីយប់3ថ្ងៃដើម្បីទៅលើកទឹកចិត្តប្អូនភេរិនពេលបានជួបហើយសុំ Like ក៏មិនបានសុំថតវីដេអូក៏មិនបានឲ្យថ្លែងអំណរគុណសប្បុរសជនដែលបានជួយតាមរយៈវីដេអូក៏មិនបានមូលហេតុគឺប្អូនប្រាប់ថាគឺគាត់មិនអាចនិយាយបានចុះហេតុអ្វីនៅពេលនេះប្អូនឲ្យគេ Like បានថតបានអញ្ចឹងបងក៏ជាអ្នកសារព័ត៌មាននៅខ្មែរដែរតើ K01 ពិតជាសុំទោសម្ចាស់ជំនួយ K01 ពិតជាស្ដាយចិត្តស្ដាយពេលវេលាស្ដាយកម្លាំងខ្លាំងណាស់បន្ថែមពីលើនេះលោក K01 បានបន្តទៀតថាសូមប្រិមិត្តជេរខ្ញុំតាមចិត្តចុះព្រោះ K01 ចង់និយាយអំពីអារម្មណ៍ពិតតែប៉ុណ្ណោះពីយប់3ថ្ងៃនេះបានយល់ហើយក្រែងប្រាប់បងថាមិនដឹងមកខ្មែរថ្ងៃណាមែនទេចុះពេលនេះអូននៅឯណាវិញក្រែងប្រាប់បងថាអ្នកធំនៅស្រុកខ្មែរមិនទាន់ឲ្យ Line នឹងថតវីដេអូមែនទេចុះព្រឹកមិញមិនបានប្អូន Line បានថតវីដេអូបានមនុស្សដែលចេះដឹងគេមិនពូកែកុហកបែបនេះនោះទេអូនព្យាយាមកែឡើងវិញជូនពរឲ្យជោគជ័យសម្រាប់ K01 វិញចាត់ទុកថាមិនបានស្គាល់មនុស្សដូចជាប្អូនចុះព្រោះបងមិនដល់ប្អូនទេសូមទោសផងប្រិមិត្តអាចជេរខ្ញុំតាមចិត្តចុះដោយឡែកនៅព្រឹកនេះដែរលោក K01 ក៏មានការលើកឡើងសារជាថ្មីថាប្អូនឆាតមកសុំទោសបងតែបងក៏សុំទោសប្អូនដែរតែសង្ឃឹមថាព្រឹកនេះប្អូនសំភះឲ្យបានជោគជ័យតែ K01 ស្នើដល់ម្ចាស់កម្មវិធីនៅព្រឹកនេះសូមជួយដក sponsor ស្រាបៀរចេញសិនទៅចាំដល់ពេលចប់ម៉ោងសំភះគាត់សូមដាក់វិញនេះបើសិនជាអាចបន្ទាប់ពីលោក K01 បានធ្វើការបង្ហោះនៅរូបភាពមួយចំនួនដែលស្ដែងឲ្យឃើញថាលោកហុងភេរិនពិតជាបង្ហាញនូវការសុំទោសទៅកាន់លោក K01 ដែលខ្លួនមានកំហុសឆ្គងនៅពេលប្រាប់លោក K01 ថាមិនដឹងមកខ្មែរថ្ងៃណាបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News